គឺគេបាន3បន្ទុកបាទជាស្វ័យប្រវត្តិទៅហើយដោយសារដៃគូរបស់គេក្រពេតដែលត្រូវជួបជាមួយគេនៅក្នុងថ្ងៃនេះគឺមានបញ្ហាបាទគឺគ្រោះថ្នាក់ចរាចរណ៍បាទអញ្ចឹងគឺมันបានមកប្រគួតទេអញ្ចឹងពេជ្រប្រទេសខ្មាំងគេបាន3បន្ទុកដោយស្វ័យប្រវត្តិប៉ុន្តែទោះជាយ៉ាងណាពេជ្រប្រទេសខ្មាំងនៅតែមានមុខប្រគួតបាទមិត្តភាពជាមួយកម្លាំងយកនេះបាទអញ្ចឹងសូមជម្រាបជូនបាទហើយក៏សូមអធិស្ឋានដល់ទស្សនិកជនដែលខ្ញុំបាទមិញប្រកាសពីពេជ្រប្រទេសខ្មាំងបាទកូនសិស្សរបស់លោកស៊ូកថានេះគឺអ្នកសរសេរមកគាត់ច្រឡំតែម្ដងបាទច្រឡំនេះច្រឡំអ្នកក្លឹបទៀតអញ្ចឹងពេជ្រប្រទេសខ្មាំងនេះគឺគេនៅក្លឹបអរុនរះបាទកូនសិស្សរបស់លោកអាចសម្រិតទេបាទលោកគ្រូអាចសម្រិតអញ្ចឹងសូមទស្សនិកជនអធិស្ឋានផងបាទមិនមែននៅក្លឹបបាទពុំបានមួងទេហើយក៏មិនគ្រូសុខថាដែរគ្រូរបស់ពេជ្រប្រទេសខ្មាំងគឺលោកគ្រូអាចសម្រិតមកពីក្លឹបអរុនរះបាទបាទតែស្នេហ៍យុនក៏ស្គាល់ដែរបាទកម្លៃយប់នេះបើនិយាយទៅជួបជាមួយច័ន្ទស៊ីណាតបាទគឺឈ្នះចាញ់ណាស់ចាញ់បណ្ដាឈ្នះច្រើនជាងច័ន្ទស៊ីណាតបាទពេជ្រពេជ្រប្រទេសខ្មាំងជួបម្ដងមើលបាទមិនដែរបាទយ៉ាងកដាកាត់ត្រីគឺលោកបៃរតនៈនាំមកជូនដោយគូបូតាធ្វើឲ្យការងារកសិកម្មប្រសើរឡើងបាទឥឡូវនេះកដាប់ដៃស្នាមរបស់បងគុលក្រហមសម្រុកលើកម្លៃយកមែនទេបាទទឹកទី1កដាប់ដៃឆ្វេងមកដឹកប្រទេសខ្មាំងមកការប្រកួតខ្សែក្បាត់នេះគឺគេចាញ់ពីរដងហើយលើកទី1គេចាញ់ឡាវបាទតនុភេទដល់បន្ទុកហើយលើកទី2បាទគេចាញ់ទៅគុំវិចិត្រដល់បន្ទុកអញ្ចឹងមើលគេប្រកួតនេះគឺគេប្រកួតមិត្តភាពតែគេមាន8បន្ទុកនៅក្នុងដៃបាទអញ្ចឹង4ប្រកួតមានតែ8បន្ទុកទេបាទបាទឥឡូវទស្សនាការប្រកួតតែម្ដងទឹកទី1ទេសម្រុកមែនទេពេជ្រប្រទេសខ្មាំងជួយឯងមកដៃទាត់ស្ដាំមកជើងធានរបស់ពេជ្រប្រទេសខ្មាំងបាទទាត់ឆ្វេងរបស់កម្លាយយកទាត់ឆ្វេងសរបស់ប្រទេសខ្មាំងបាទយ៉ាងណាប្រទេសខ្មាំងនៅតែប្រកួតស៊ូជានិច្ចបាទជួយឯងស្ដាំមកកិច្ចផុតបាទកម្លាយយកនោះក៏មិនលេងណយណាស់បាទបាទគឺរឹងប៉ែតហ្នឹងបាទតើនេះឯងប្រទេសខ្មាំងចូលទាត់ក្រៅមួយការប្រកួតនៅក្នុងទឹកទី1បាទកម្លៃយុបវ័យ32ឆ្នាំបងប្អូនប្រទេសខ្មាំងក៏22ទេទាត់ឆ្វេងប្រទេសខ្មាំងគីឡូស្វេងច្បាស់រងប្រទេសខ្មាំងជាប់ទឹកទី1ទឹកទី1បាទជម្រាបជូនដល់សិកជនមកណានៅសប្តាហ៍ក្រោយនៅសង្វៀនគូបូតគូបូតាបាទសប្តាហ៍ក្រោយយើងមិត្តភាពអន្តរជាតិមាន2គូបាទអ៊ុតជឿរិតគេប៉ះជាមួយនឹងលីអូស៊ីតគ្រូយូបាទហើយមកគូទៀតគឺព្រំសំណាងបាទគេនឹងប៉ះជាមួយអ្នកប្រដាល់ដែលមានឈ្មោះល្បីគូសំដែរនោះគឺច្រឡឹមដេតបាទអញ្ចឹងពេជ្រព្រំសំណាងគេជួបច្រឡឹមដេតនៅសប្តាហ៍ក្រោយហើយនឹងអ៊ុចរិតបាទគេជួបជាមួយនឹងលីអូស៊ីតគ្រូយូសប្តាហ៍ក្រោយគ្នាបាទពីរគូនៅសង្វៀនគូបតានេះបាទអាចទី3ទាត់ឆ្វេងកម្លាំងយកទាត់សងពីប្រទេសខ្មាំងបាទសងទៅសងមកក្តាប់ដៃស្ដាំរបស់ប្រទេសខ្មាំងខាវខាវឆ្វេងមួយទៀតគេចផុតក្តាប់មកដៃឆ្វេងមកដៃទៀតប្រទេសខ្មាំងខាវស្ដាំមកដៃទៀតកម្លាំងយកបាទច្រឡះទីសិន
ទាត់ក្រោមទេខ្មាំងទាត់ឆ្វេងមកទេខ្មាំងទាត់ក្រោមឆ្វេងមកដៃទាត់ក្រោមមកជើងទៀតមកទេខ្មាំងបាទកំឡៃយប់មួយមួយឆ្វេងស្ដាំកិច្ចផត់ទាត់មកជើងក្រោមបាទមកទេខ្មាំងនេះបើនិយាយទៅគេកណ្ដាប់ដៃគេប៉ាកែមែនទេអ្នកលេងកណ្ដាប់ដៃហើយមកទេខ្មាំងនេះទាត់ពីជើងទួនទួនរបស់កំឡៃយកសងពីមកទេខ្មាំងមកជើងមកវិញទាត់ក្រោមមកទេខ្មាំងដល់ទី3ពេលវេលានៅសល់គួរសំណាមនាទីជាងទៀតខាវស្ដាំទាត់ឆ្វេងទាត់ក្រោមមកទេខ្មាំងមកទេខ្មាំងចូលធាក់ស្ដាំទាត់មកជើងឆ្វេងនៅជាប់ឃុំឆ្វេងទាត់ក្រោមម៉ៃអើយចំបផិតបាទប្រដាប់កាពីយ៉ាមើលមើលលោកអាញាកណ្ដាលសម្រួលបាទកម្មវិធីរបស់យើងតមូបានឧបត្ថម្ភធំផ្ដាច់មុខពីគ្រឿងយន្តកសិកម្មគូបូតាខ្លាំងពេញកម្លាំងតែម្ដងបាទបន្តការប្រកួតបាទបន្តការប្រកួតទៀតអត់បញ្ហាទេប្រទេសខ្មាំងបាទសុំបាទសុំទោសបាទសុំទោសចាច់បោបាទអធិស្ឋានបាទមានចេតនានឹងវាយចូលទេបាទដោយសារកិច្ចបាទដោយសារកម្លាំងយកកិច្ចទៅចំតែម្ដងទាត់ក្រោមទាត់មកជើងរបស់ប្រទេសខ្មាំងចូលឆ្វេងស្ដាំឆ្វេងមួយទាត់ត្រាំទាត់ឆ្វេងទាត់ទៅទាត់មកដូចគ្នាក្រាំឆ្វេងចាប់អូយទាត់ទៅទាត់មកវិញកម្ពុជាជាមួយនឹងថៃទឹកទី4វិញប្រទេសក្បាំងកម្ពុជានេះអាស្រុកស្អាតខែកដាលឥឡូវនេះកំឡៃយុទ្ធគេដាក់ថាកំឡៃយុទ្ធបាទមកទួរនេះចុងក្រោយមើលទៅកំឡៃយុទ្ធក៏រំស៊ីធងាប់ប៉ុន្តែអាយុ32ឆ្នាំទៅហើយបាទអាយុច្រើនប៉ុន្តែខ្លួនតូចតែយុគរាយតែទួលេខទេបារាអាយុច្រើនកម្លាំងក៏ខ្សោយដែរណាបាទកពុះផុនគ្រាប្រមាណ67ក្រហមប្រមាណ65ខៀវមួយជើងស្ដាំប្រទេសខ្មាំងតែរបស់កសោច្រើនជាប្រទេសខ្មាំងនេះ84ដងតែកពុះខៀវស្ដាប់ដៃប្រទេសខ្មាំងប្រទេសខ្មាំងខ្សោយជួយស្ដាំបាទអត់ជួយខ្លាំងហើយប្រទេសខ្មាំងជួយតត់ជើងស្ដាំប្រទេសខ្មាំងបាទប្រមតិខ្មាំងខ្លាំងហិលជាប្រទេសអាចឆ្មារទេណាប្រទេសអាចឆ្មាវាហិលដែរប្រហែលដូចប្រទេសខ្មាំងមួយជើងរបស់កំឡៃយកប្រសាសន៍របស់គ្រាមើប្រមវាយវត្តភាពមើប្រទេសខ្មាំងមើប្រសាសន៍ស្បាយប្រទេសខ្មាំងការប្រកួតទៅវាក់ពាក់កណ្ដាលប្រៃព្រាត់ទៅបានទេគេមើរះជ្រះមួយចាញ់ពីរបាទការចាញ់ឡើយប្រវាយទូទី2ប្រវាយគេសន្លប់ប្រវាយគ្រូមើលគុំទី3ចាញ់គេទៀតបាទប្រទេសខ្មាំងស៊ូដែរពួកជើងរបស់ថៃខៀវពួកជើងជួយរបស់ប្រទេសខ្មាំងបាទស្ដាមប្រទេសខ្មាំងពួកជើងរបស់កម្ពុជាយកតោះទៅតោះមកមួយទៅមួយមកប្រទេសទី4ហើយប្រវាយ5ទឹកគេមកពីនេះវាចាញ់គ្នាវាយហ្មងយ
ហៅរមណតាគេបានប្រាប់មួយទៅមួយមកមួយទៅមួយមកប្រកាវាយក៏បានឲ្យទៅវាយព្រោះយើងរះអត្ថាធិប្បាយអ្នកវាយអត្ថាធិប្បាយហើយព្រោះអ្នកមិនវាយក៏អត្ថាធិប្បាយដែរអត្ថាធិប្បាយថាមិនវាយនេះបាទបាត់វាយយាយគេវាយមិនកើតសោយស្ដាប់ប្រទេសខ្មាំងប្រទេសខ្មាំងគេខ្លាំងជួយបារារូបមន្តវិជ្ជកគេជួយជើងដាក់កុំវាយយកថៃជួយគាត់ជើងស្ដាប់ទុកគ្នាអត់ថាគេតាំងពីមុនចិត្តចាប់ហើយ27វិនាទីទេសູ້សម្រោគពួកជើងជួយប្រទេសខ្មាំងអូហូយអូលវាយតរៀបចាប់តែបាត់ហើយខ្មែរគូអន្តរជាតិមិត្តភាពរវាងកម្ពុជាជាមួយនឹងថៃទឹកទី5ដែលជាទឹកដាច់ព្រ័ន្ធ Final Round បាទ Final Round ទឹកដាច់ព្រ័ន្ធហើយតែយើងរងចាំមើលមើលប្រតាបដាច់ព្រ័ន្ធអ្នកណាមានឱកាសជាងចាប់ផ្ដើមសម្រាប់ការប្រកួតពេញប្រទេសខ្មែរជាមួយកម្លៃយប់បានសម្រុកដូចគ្នាពីរយ៉ាងនេះតែបើជើងរបស់ប្រទេសខ្មាំងចលរៀរបស់កម្លៃយុទ្ធទៀតបាទបើជើងអត់បាយប្រដៃបានបើស្ទាបដល់ដល់ចលរចលរទៅមួយទៀតបើរត់តគេញ៉ាក្តារទឹកខ្សែកបើរត់ស្រែឲ្យវាយហើយបើរត់មិនវាយយ៉ាប់បោះញ៉ាក្តារឡោហើយមិនរតនាទៅសម្លេងខ្លាំងផងរាក់មួយទៀតតតមួយទៀតបាទហើយគ្រាន់តែចលោតបទេបើរត់ទេក្បាច់គេហាក់ទាស់សិនឲ្យចូលរួចបាទពីនេះឆ្វេងដូចគ្នាអ្នកជើងស្ដាប់របស់ប្រទេសខ្មាំងប្រទេសខ្មាំងជាពីស្ដាប់ដោយពួកជើងឆ្វេងកំឡៃយុបបវិញអាចស្ដាប់ហើយដាប់វាយវាយអត់ត្រូវចោលដូចគ្នាបាទពីនេះល្បីដូចគ្នាក្រាមៀតអាចដូចគ្នាយ៉ាប់មកជើងទៀតមានអាកាសឬយ៉ាងម៉េចប្រលិទ្ធផលជាឯកច្ឆ័ន្ទឬយ៉ាងណាដល់មានថាទៅមួយជើងអត់អីប្រដាក់គេប្រមាណទេមួយមួយទេពីរានេះបាទអូយនេះបាក់ដៃរបស់ប្រទេសខ្មាំងបាទល្អដែរតែអត់ត្រូវប្រត្រូវដែរវាសាសើវាមិនត្រូវគេហៅ super ពេកណាពួកជើងរបស់កម្លៃយកតែអ្នកជើងតាត់របស់ប្រទេសខ្មាំងសងវិញបាទយ៉ាងណាក៏ដែរចលោចលោហូរនេះអ្នកមួយទៀតអាយបាទក្រោយចាប់ហើយវិនាទីក៏ថយមកចាប់ដែរ
ប្រកបអីទេក្រោយពីវាយជួងហើយរកចាំលទ្ធផលអស់គ្នាទៅដល់យើងបើតែយើងជម្រាបជូនបានរាល់ពេលបាទដើម្បីឲ្យបានដឹងបង្គោលក្រហមកីឡាករពេជ្រប្រទេសខ្មាំងអ្នកកីឡាករមង្គលខៀវ